អើយវត្តដូចខ្លាំងតែខ្លាំងត្រីអើយអឺអាចគោបាត់អឺសំខាន់ជាប់ត្រីអត់បាទជាប់ត្រីអត់មាញ់អត់ដាច់ផ្លែបាត់ទេចេះដាច់ផ្លែទៀតអ្ហាដាច់ផ្លែបាត់ទេដាច់អស់ពីរហើយយ៉ាងអស់មួយអាមុនហ្នឹងអត់ដាច់ផ្លែដាច់ងលើនឹងដាច់ផ្លែជាប់បាត់អើយបកត្រីសូនណាវាយចូលទៅមើលកន្លែងនៅជាប់ហ្នឹងចុះទៅបន្តិចយ៉ាងចោះអត់ចោះទៅតិចទៅហែងគេលោជាប់នៅក្នុងហើយតែអ្នកបកថៃចាប់ហើយអ្នកបកថៃអើគេលោផ្លែជាប់នឹងអាដើមនឹងដាច់ខ្សែវែងហ្នឹងមើលមើលមើលដានខ្សែមើលដាច់វែងហ្នឹងអូខ្យល់ហើយដាច់ចំកន្លែងហ្មងមើលមើលដាច់វែងអត់លោដាច់នៅថៃជាប់ខ្សែនៅក្នុងហ្នឹងហើយខំចំមើលអាចំចំណែទុកគីឡូពីណាគេចង់ទិញទៀតបងចូលទៅហេងចូលនៅក្នុងហេងចាំទៅមកស្រួលហើយយកដាក់លើនេះមកដួលដាក់គ្រឿងស្អី33យកមកដាក់លើហ្នឹងអត់កាដួលភ្លឹបចប់ហើយលោកមុនដើររដួលអានោះឆេះទូសັບអានោះអស់80វាលហើយចាប់ហើយអ្នកបកត្រីចាប់ហើយដល់បើជើងទៅបរោតអើយវាមានលុយក្តីទេបងហាលុយក្តីលុយក្តីមានចង់ទិញមែន1ម៉ាត់លុយក្តីពូអត់មានថ្មីហ្នឹងមានហែកហ្នឹងមានតែមកតាក់1,500ស្អីបាយមកទៀតអត់អត់មកទេអ្នកបកត្រីចប់ហើយអ្នកបកត្រីថៃដងអាយថាជាប់ជាប់មែនឲ្យយកបែជើងដាក់មកនេះអត់ទេខាងស្ដាំអឺน้องស្ទាបน้องហ្នឹងមិញដុំហ្នឹងអឺដាំដុំហ្នឹងស្ទាបហ្នឹងទៀបពីក្រមអែលពីក្រមហើយទៅចុកដាច់នេះបាត់ហើយ
ធ្វើចង់ធ្លាក់អឺផ្លែចង់ទៅក្រោមហើយលោកពីក្រោមស្ទាបពីក្រោមក្រោមឃើញខ្សែអត់អត់ឃើញខ្សែទេមកស្ដាំទៀតមកស្ដាំមកស្ដាំដៃហ្នឹងកន្លែងហ្នឹងស្ទាបងើងើពីក្រោមជួយហើយមកទិញកាឌីមែនមូលបើចូលឲ្យពូតិចមើលនេះបានមូលបើចូលឲ្យពូជួយយកអានេះចូលលើទិញកាឌីចូលចឹងនេះគេអត់មូលចឹងឯងនេះណាពូភ័យពេលដែលត្រូវចូលខ្សែយកមកនេះអានឹងឲ្យវាហាប់ហើយចាប់ហើយកូនត្រេនតាំងម៉េចលុយតាំងចឹងឯហ្នឹងតើលុយតាំងឯតាំងអាតាំងចឹងមិនហាប់តែតាំងចឹងហ្នឹងទេអាតាំងចឹងមិនហាប់ឃើញអត់ឃើញពងហោមើលខ្សែខ្សែមិនដាច់ខោមឯងបាញ់មកតាំងពីផឹកទៅលុបឯអ្នកបកត្រីខ្លាច់ត្រីផ្អើត្រីខំនុយនៅស្ងៀមខ្លាច់ត្រីផ្អើអ្នកបកត្រីបើញ៉ាំវិញត្រីខំទាញយកខ្សែតិចតិចវត្តមកផ្លោះបានមកហើយត្រីហ្នឹងសិនហ្នឹងបាទផ្លោះបានមកហើយចាខ្ញុំទៅមកហ្នឹងសិនបានមួយទៅបកគេហ្នឹងហើយចាបាទតែមកសារមួយថ្ងៃមកឃើញហ៎ខ្ញុំថាដាច់ដាច់រៀងនៅសខ្សែអានេះខ្សែតូចបើមិនខ្សែតូចមកបានលែងចុះណាស់នួយក្ដីយកជប់ចាំតិចចាំពូយកអាកុំអត់ស្នាមអានេះអាអាខ្សែហ្នឹងមួមដែរខ្សែណាអាខ្សែនេះខ្សែត្រេះមួមឃើញបោះឲ្យខ្សែត្រេះហ៎អរងចូលខ្សែអីចាមកខ្សែត្រេះខ្សែឃីវឃីវអាហ្នឹងអត់ដឹងខ្សែអីទៅចាំដល់ខ្សែឃីវឃីវតែបងញ៉ាំមានធំអឺអាចនេះអញមិញដកទៅណាហើយគេបងនេះកែបមកអំឃើញហេងអើយពីរនឹងយកមួយណា
យោនេះណែស្អាតហើយមានកវលស្អាតទៅដល់ចងកវលនេះឬដេះទៅនៅទាំងអស់គ្នាបងប៉ុន្តែសំខាន់មេឃនេះសង្ស័យបងអើយមិនស្រួលទេមេឃខ្យល់អញ្ចឹងនេះមិនខំណាក៏មិនខំទេមើលទៅឯងវាចូលទឹកទៅតាំងហ្មងបងរៀងតាំងបន្សាក់នៅនោះសិនមើលអាអូនកាឌីហ្នឹងឯងយកទៅលេងទឹកវាលឬដែរអូកាឌីហ្នឹងឯងគុកកន្លែងណាស់ស្អាតស្អាតគុកកន្លែងចឹងចឹងគុកអាចចឹងស្រួលទៅវាក់ចូលបងទៅដោះស្អីបាត់ថ្មហ្នឹងចូលអ្នកបកត្រីអើយអ្នកបកត្រីសំខាន់អញមិនទុកនៅណារេអានុយអញគ្រប់ហ่ะដាក់ផ្លែធំទៀតហ្នឹងហ៎ធំដាក់ផ្លែធំមិញថៃហ្នឹងធំមកហេងថៃហ្នឹងហមធំជាបុកថៃហ្នឹងធំបោះពីរដងអត់ទាំងពីរហើយអត់ផ្លែអត់ផ្លែទៀតអ្នកសាច់អើយបកត្រីសំខាន់នេះអត់ឃើញនុយមិញដាក់អីហ្នឹងនេះនុយក្នុងឆក់ក្នុងប្រអប់ហ្នឹងឃើញប្រអប់ហើយអឺអរគុណណាមើលដាក់ខ្សែនេះម្ដងហេងចាំផងតោះរៀបចំមកយើងងិចងិចមិនទៅបកនោះវិញទៅបកណាហូបឡាយហូបឡាយមានថៃទេលេងមានថៃហើយឡូវនងចង់លេងកាឌីប៊ីគេចេញជាប៊ីហើយនេះអត់ទេហូបឡាយខ្ញុំបកវិចិត្របានណានោះយកខ្សែចាត់ពេកខ្សែប៉ុន្តែយើងវាមិនចង់កាលណាបកទៅអ្នកផ្សេងឃើញគេចូលបកដែរទៅគេថាមិនបានខ្ញុំបកបានគេបកអត់បានអញ្ចឹងណាអញ្ចឹងបានខ្ជិលបណ្ដោយមើលសាក់មកសាក់មកឆាច់ណាស៊ីនអត់ស៊ីនអត់ចាំមើលមើលអូយដូចគ្នាមកវិខ្សែពីពេញបើមិនដាក់អានោះធប់ពីក្នុងបន្តិចខ្ជិលនឹកឃើញដល់ដល់ខ្ជិលអត់ទេបកកន្លាំងនេះបើកលាំងចាប់ខ្ទឹកនុយតោះយកយកតែកភ្នែកអាកាឌីអត់មានស្នាប់ទេវើយនេះយ៉ាប់យ៉ាឯងតិចទៀមអីទេមកវិញចែកតេស្ទ័រអេយ៉ាប់ស្បាយដែរ
មិញខំតនេះមួយទូចខ្យល់វិញអត់ចេះមិនចង់ខ្ជិលគប់មកមេខ្យល់គេតែហែកយ៉ាងហើយហែកខំកាចហើយថៃចុះ5000នេះប៉ុន14000ស៊ីណាលោកមុនខ្ញុំយកមកពី4000នោះវាប៉ុន13000ចុះមកហើយជួយអើកាលនេះស្រាំងប៉ែទៀតបិះបានកញ្ញាញ់ជាមួយខ្យងមិញយ៉ាតូតូតូយ៉ាហ្នឹងជាប់គាត់ណាដើមហ្នឹងអាប្លាហ្នឹងអាហ្នឹងជាប់ចងដៃហ្មងចងសាច់ហ្មងចាក់មកជាប់នៅក្នុងហ្នឹងហ្មងខ្មៅខ្មៅនៅក្នុងហ្នឹងហ្មងហើយហាមស្ទុចหมดเว้ยจนมาเลย020 100เมตรตักฮอดนี่ตักอาซอสราน้องแท้แท้ผู้ไปทับแก่ไหนแล้ววะเดี๋ยวตักอะไรเวียนๆอ่ะจุ๊บ3 2ดอกมาปั่นตักតាមខ្ញុំវត្តខ្សែខ្ញុំលងងើងើតស្គប់ចុងប៉ិនអូខំសោះមិញមានអាលេបក៏មានមានអាភ្នែកខណៈលេងឡើងនេះលេងហ្នឹងខ្ញុំមិនសែខ្ញុំលេងខ្ញុំសែនឹងទេសមិញតែនោះបានមួយសែនឹងបានមួយហើយបានមួយទៀតប៉ិនអាសែនេះខ្ញុំគប់ខ្ញុំគប់បងខ្ញុំចូលប្រឡងខ្ញុំគប់ជុំនឹងមកប្រឡងអត់ទេត្រីមានតើយកត្រីបាន6ស្វាងហើយត្រីធំធំទៀតឃើញហាប៉ប៉ប៉ណាណៃឯងដល់មកណាខំមកមិនទួយទេសមិញនេះបងនេះថ្ងៃនេះបានបាន8ក្បាលហើយណាខំចង្អុលមិនទៅចំបងលេងនោះអីគេនោះពួងកែបអូលេងពួងកែបអោងតែថ្ងៃនេះឈួតនេះទៅត្រូវបាទនោះអាក្នុងរេគប់មិនហៅប្រពូលបោះបោះឡើងលើតាវាមិនខំតោះប្រាប់ហៅទៅសាលាអូសាលាវាកងបាក់ដុបបាក់ដុបចូលយ៉ានេះដាក់កុំព្យូទ័រមកគ្រួយចុចឆ្ងាញ់ដល់ហ្នឹងចាក់សោបាទចេញតាមណាអត់ស្អីទៅប៉ែសោះចាក់សោអូននេះប្រឡោះ
ថ្ងៃនេះវាខ្ចោលហ្នឹងណាមួយខ្ចោលស្ងប់ខ្ចោលស្រួលខ្ចោលត្រីវាមិនសូវហើបហ្មងវាយកត្រីថាវាហើបតែយកទៅហើបវានៅកន្លែងណាវានៅកន្លែងណាវត្តត្រីអើយឯងឃើញខំត្រីខំឡាកាច់ឃើញកន្លោឈោះត្រីខំឡើងនិយាយយកដឹងថាត្រីនៅហ្នឹងហ៎ច្រឡោឲ្យខំនៅហ្នឹងហ៎ខំយកមិនបានទៀតយ៉ាប់ហ្មងចុះណានេះអត់មានពីណាក៏ដាក់បកាយក៏ដាក់បានមែនបងបាទដាក់នួយចង្កត់ដាក់នួយចង្កត់ហួរណងហើយតើបើក្នុងនេះឯងសើមានត្រីអ្ហ៎
្ញុំប្រាប់អញ្ចឹងតែកន្លែងណាតែកន្លែងនោះមិនស៊ីហើយមិនបាច់មុនទៅកន្លែងណាទៀតទេបន្តែទៅយើងទៅជ្រុលទៅហើយទៅលេងបណ្ដោយទៅអូបងប្អូននេះបងប្អូននេះនេះកាឌីទឹកដកពេកមើលខ្យល់មិនដឹងលេងនេះអីទេតែប្រវត្តិមកវិញខ្យល់អញ្ចឹងអញ្ចឹងមានកាឌីអីកាឌីទឹកយ៉ាងល្អទេត្រីហ៎ត្រីគេហ្នឹងត្រីនោះឆ្ងាញ់ណាស់មានប្រឡងណាលេងទឹកវាលើនឹងគាត់ស៊ីទៀតអញ្ចឹងខំទឹកវាហ្មងទឹកវាហូរទឹកហូរតើណា
បងត្រូវអត់បងបាទហើយទេនៅនេះមានត្រូវខ្មានទេបងអត់ដឹងមែនទៅទៅមកទេទៅមកឯនឹងដែរអូសូពូយពូនៅនេះសបោតែខ្មានអត់យូរនៅពលយូរដែរមួយខែនៅទោះខៃជាងអូបន្តសបោនៅខាងក្នុងនោះបាទធំធំហ៎ធំធំតាមធំធំដែរអូមិនអស់ទេហ្នឹងនៅយ៉ាងលេខតែខ្មានមួយទេកលាំងហាយដែរបាននេះអត់តើអោននេះមាននេះបាទនៅនេះថៃចម្រោះហើយពូឯងលេងថៃខ្មានបន្តិចមកនៅនៅមានចូលបក់មកចើបើទឹកវាឡើងអញ្ចឹងអស់ហើយបាទចង់សាកថៃខ្មានមានថៃកំមក៏ស៊ីដែរនេះបើមានថៃកំមក៏ស៊ីដែរសបោដែរថៃកំមមកតូចតូចអញ្ចឹងមានកលាំងហាយអីអែមហ្មងឡាយថាថាបើទុំហ្នឹងឡើងនេះបើគុំថៃខ្មានពលគប់ថៃខ្មានសបាយនេះពលនេះអស់មកមកអត់បានទៅពលចុងអូតែពលទឹកជ្រៅបងអឺ
ត្រីខ្មានបើប៉ុនប៉ុនបាយជើងល្មមសុបាយមានកលាំងហាយមានអីមកអេមបរយតែហោះបើមានមាននឹងឈុកឈុកនោះបាទកើតទេមកទៅហេងអើយអត់ខំទេស្មានសួរខ្ញុំនៅនេះមាននុយលេខតែឆ្លាំងក៏បានដែរនេះតាមកើតទៅត្រឡប់ក្រោយទៅត្រូវសកសាន